cha cà phê mì riêng muốn dùng riêng pì cà chua xá bái rồi cà sel lấy ní dùng mà thưa cà làm ớt từ lừa cà để dùng chua xá háo hay dùng chọn cầm nọt cà chấm nành khát nâng pì chua xá nâng có bán được cà phê cà bị chua xá có bán chân ní cứ chia cái này để dùng ăn chua xá háo chân đầm bay cầm nọt tha tiệp xá ní vô cầm nọt chấm nành phần mán rư mùi có khát phần mán dùng ai thưa cà cầm nọt bán chân cái này ní mình thấy bông bông khởi nhắc pì sl lắm mà pì tha stop low មានថាកំណត់ការខាតរបស់យើងសម្រាប់ប្រតិភីគឺសំដៅថាកំណត់ការចំណេញអញ្ចឹងយើងធ្វើរបៀបម៉េចដើម្បីកំណត់ការចំណេញខាតបានដោយមិនចាំបាច់អង្គុយបិទណាព្រោះការដែលបិទផ្សារយើងមាន2ប្រភេទឧទាហរណ៍ថាយើងឃើញខៀវចេះគឺចំណេញហើយអញ្ចឹងយើងចង់បិទវាអញ្ចឹងទី1យើងអាចចុចអញ្ចឹងមកចុចឲ្យជាប់មកបន្ទាប់មកយើងយកពាក្យថា close order ចាហើយយើង confirm with close with profit នេះម្ដងទៀតទៅពេលហ្នឹងវាឲ្យហើយប៉ុន្តែទោះជាយ៉ាងណាយើងអត់ចង់បិទនៅពេលនេះយើងចង់កំណត់ការខាតចំណេញយើងអាចធ្វើនៅកន្លែងនេះបានចាឥឡូវនេះដោយការវិភាគរបស់យើងចឹងនេះកំពុងតែនិយាយនេះគឺមាសបានឡើងទៅវិញហើយឡើងដល់6162ចាអញ្ចឹងដោយយើងវិភាគមិញគឺលំហវាប្រឆោតដល់យើងនៅក្នុង resistance ដែលយើងចូល sell ប៉ុន្តែ sell យើងគឺប្រឆោតក្នុងរយៈពេលខ្លីអញ្ចឹងយើងអាចរកកន្លែងដែលល្អដើម្បី buy ល្អជាង sell អញ្ចឹងឥឡូវយើងឃើញភ្លាមនេះព្រោះនៅម៉ោង10នេះយើងមានព័ត៌មានមួយទៀតចាអញ្ចឹងឥឡូវខ្ញុំសូមបង្ហាញពីរបៀបនៃការកំណត់ចំណេញខាតចុះអញ្ចឹងឧទាហរណ៍ថាយើងចង់កំណត់ចំណេញខាតអញ្ចឹងយើងចុចពាក្យថា modify order ចាខ្លែង modify order នេះឧទាហរណ៍ថាយើងទិញនៅ 1755.66 ចាខាងលើនេះអញ្ចឹងខ្លែងនេះយើងត្រូវតែកំណត់ដោយសារយើងយកលំហបាយយើងត្រូវការកំណត់ឲ្យបានតួលេខលើអញ្ចឹងមានថាឥឡូវវាឡើងដល់ 1760.92 ហើយអញ្ចឹងខ្លែងនេះឧទាហរណ៍ថាយើងត្រូវដាក់ថាដែលយើងគិតថាស្មានសិនដោយសារយើងមិនទាន់បានវិភាគពីបច្ចេកទេសណាជាងគេថាដាក់1765ចុះអញ្ចឹងមានន័យថាបើវាឡើងដល់1765ឲ្យយើងចំណេញតែប៉ុណ្្នឹងទៅហើយសម្រាប់ការខាតឧទាហរណ៍ថាយើងកំណត់ឲ្យខាតយើងអាចត្រូវតែដាក់ក្រោមមកតួលេខដែលកំពុងរត់នេះអញ្ចឹងឧទាហរណ៍ថាយើងកំណត់ចូល17ថា58ក៏បាន59ក៏បានដែរដោយសារតែយើងទិញនៅ55តាមពិតយើងដាក់ក្រោមហ្នឹងប៉ុន្តែឥឡូវយើងយកទៅខាត59នេះចុះដើម្បីតិចតួចអញ្ចឹងណាអញ្ចឹងយើងប្រើពាក្យអញ្ចឹងហើយយើងប្រើពាក្យចុចថា modify ចាជាងយើងមកមើលមិនមានន័យថាដាច់អាហ្នឹងទេមានថាបើសិនជាទីផ្សារនេះវារត់ចុះមកដល់1759គឺយើងខាតត្រឹមប៉ុណ្ណឹងប៉ុន្តែបើសិនវាឡើងចំណេញទៅដល់1765គឺយើងចំណេញតាមជាក់ស្ដែងហ្នឹងទៅព្រោះឥឡូវវាឡើងវាចុះមកវិញនេះចាជាងជិតដល់ពេលដែលដាច់ហើយឥឡូវយើងចាំមើលទាំងអស់គ្នាបន្តិចទៅតើដល់1759វាកាត់ចំណេញដែលដាច់ហ្នឹងត្រឹមប៉ុណ្ណឹងជាងវានៅសល់លំហូរ sell ជាងយើងចាំឲ្យវា retrace ចុះបន្តិចមកយើងអាចបិទលំហូរ sell ហ្នឹងចោលឬក៏យើងរកកន្លែងដែលល្អ buy ឡើងវិញមួយទៀតតែម្ដងចាហើយសម្រាប់ selling គឺយើងទិញនៅពេលហ្នឹងយើងរំពឹងថាវាចុះអញ្ចឹងបើសិនយើងចង់ដាក់ចំណេញខាតគឺយើងធ្វើដូចគ្នាមកអញ្ចឹងអញ្ចឹង sell បើសិនយើងចង់ចំណេញយើងយកតួលេខនេះចុះចាឥឡូវខ្ញុំធ្វើមួយទៀតជូនចាអញ្ចឹងឧទាហរណ៍ថាយើងកំណត់ថាពេលដែលវាចុះត្រឹម1750ចុះឲ្យយើងចំណេញយកប៉ុណ្្នឹងបើសំទោសនេះ stop loss ទេ1760ចុះចាហើយដល់ពេលចំណេញរបស់យើងយើងត្រូវយកតូចជាងចាអញ្ចឹងយើងថាយកនៅ1750ចុះអត់ឲ្យ16សុំទោស16ចាកន្លែងនេះខ្ញុំដាក់ច្រឡំដែរយើងត្រូវយកលេខតូចជាងគឺដសារលំហូរ sell អញ្ចឹង1750ប៉ុន្តែកន្លែងនេះយើងត្រូវយកតូចជាងដសារយើងមិនអាចយកស្មើគ្នាមួយខាងនេះបាននេះជាងនិយាយថាយកឲ្យលើ1765អញ្ចឹងទៅចាដើម្បីយើងជាឧទាហរណ៍អញ្ចឹងយើង modify ចាអញ្ចឹងមានថាប្រតិបត្តិការរបស់យើងនេះបើវាឡើងឬក៏ចុះដល់តំបន់ដែលយើងបានដាក់ take profit និង stop loss គឺវានឹងដាច់ដោយអូតូម៉ាទិកដែលយើងមិនចាំបាច់បិទដោយខ្លួនឯងទេចានេះជាព័ត៌មានតាក់ទងនឹងការដែលយើងកំណត់ការទិញលក់ខាតចំណេញចាឥឡូវយើងមកពិភាក្សានឹងបន្តិចទៀតចាមិញហ្នឹងយើងមានឃើញលំហូរបាយមួយ sell មួយតែដោយសារតែបាយខ្ញុំបានដាក់ឲ្យវាកាត់ចំណេញដោយខ្លួនឯងអញ្ចឹងមានន័យថាបើសិនវាឡើងដល់1765គឺវាបានចំណេញកាន់តែច្រើនជាងនឹងទៀតតែមិញដោយសារតែខ្ញុំដាក់នេះ SL នេះមានថា stop loss stop loss នេះខ្ញុំដាក់នៅក្នុងចំណេញដោយសារហេតុអីយើងចូលទិញនៅ1755អញ្ចឹងនៅពេលដែលវាចុះមិញខ្ញុំអត់ឲ្យវាធ្លាក់ជាង1755នឹងទេបើធ្លាក់ជាងមានន័យថាយើងខាតណាអញ្ចឹងខ្ញុំកាត់ត្រឹម1759ឲ្យវាកាត់អូតូម៉ាទិកចំណេញតែម្ដងអញ្ចឹងបងប្អូនឃើញអត់ខាងឆ្វេងដៃប្រហមមានន័យថាជាការដែលយើងចំណេញដោយឬក៏ខាតដោយយើងកំណត់ទុកតែបើសិនជាការចំណេញខាតរបស់យើងដែលអត់បានកំណត់យើងបិទដោយដៃជាងកន្លែងមីពណ៌ខាងឆ្វេងដៃនេះវាអត់មានទេចាហើយយើងមកមើលនៅក្នុងប្រតិបត្តិការខាងមុខវិញ
chân khi miền lầm hồ bài mũi sale mũi bài mấy ngày lên là sao ta sale đấy là sao ta bài mấy vì tự bạt này vì chậm này nhau nhé nhưng chân miền ta sale ní bây để dương tính nơi không lầm hồ đọc vì đây tầm lại đọc phần hai trăm chân phải bảy phần đấy là bây để viết cho anh là tiếp tới thời gian chậm này càng là tràn tràn chân đôi ní chậm đạt chậm này nơi đọc phần hai sập chân bà sân vì cho nè sao ta mà lấy đọc phần mũi tí đây mà lấy tí đây bà sân vì cho đọc phần năng chậm sống chắc chậm này tập ram rồi năng thì tại bà sân nhâm vô tha rồng cơ stop loss chậm nén nhom đặt lại stop loss nhom cài tại chia đập pel ha sub event tới hãy take profit nhom nhom phải thôi là hỗ trợ đó đập pel so so nên tới anh ấy chia tiền họ trả chẳng lấy làm bay chia merit nhom bật chậm nén tập to đại mùi sẵn làm bay bóng bóng tiếp tiếp này chẳng những cho lừa năng máu tóm nhom vô biết thật close order hay gì mà bật nơi càng cao này trả chẳng bật hay vì mà mưa bật bật cá mì tha cá trên chộp xa mảnh mà lót sẹp sell mà lót sẹp bán gì cho nên bằng pero em phải bày chứ như mà mưa bật bật ca này càng cao này bóng phổ này khơi như này cái này là dương bật đáy cửa miến phây này thì bên ta lại là dương bật đầu cầm nát cứ vì miến po có hóm được kêu này càng này càng cho anh đầy chà chứ như mà chai chun bóng phổ chỉ po miến bằng sân.